ជ្រុលតែទៅដល់ផ្ទះម៉ែហើយមកវិញកុំឲ្យខាតចាមានជាការវេចផងខ្ចប់ផងលើកនេះទៅវេចពគាពីផ្ទះម៉ែមកទៀតហើយកុំថាឡើយវេចពគាសូម្បីតែពេលខ្លះហ្នឹងត្រីប្រឡាក់ម៉ែហ្នឹងក៏វេចមកដែរអត់ទៅទៅម្ដងម្ដងគឺថាវេចខ្ទេចអស់ពីផ្ទះម៉ែហើយលើកនេះវេចពគាមកហ្នឹងពគារៀងទូចទូចមិនមែនរៀងទូចទូចគឺថាទូចហ្មងអញ្ចឹងទៅអត់ធំអញ្ចឹងហាក់មានហ៊ានចាយទៅខាងណាទេគឺទុកញ៉ាំខ្លួនឯងដោយសារវាទូចពេកហើយមុននឹងដាក់មកហ្នឹងម៉ែបានលាង3 4ទឹកឲ្យហើយអស់ហើយមុននឹងខ្លះសេហើយមកដល់ផ្ទះហ្នឹងលាង3 4ទឹកបន្ថែមទៀតដើម្បីបកយកសាច់ណាពគានេះប្រហែលជាពគាហ្នឹង3គីឡូហើយខ្ញុំដកទុកឆៅមកបន្តិចទៅយើងសល់2គីឡូជាងចិត្ត3គីឡូហ្នឹងឯងហើយមានជាប្រភេទពគាប៉ារ៉ាហើយនិងអូខៈនិយាយទៅកូនអូខៈចង់ហៅកូនក៏បានចៅក៏បានដែរដោយសារវាទូចពេកណាហើយខ្ញុំយកវាមកបកយកសាច់បែបនេះគឺបកទាំងអស់ហ្មងហើយអ្នកទាំងអស់គ្នាបានឃើញ caption ខ្ញុំក្នុង caption ខ្ញុំដាក់ថាការងារដំបូងដែលខ្ញុំអាចរកលុយបានខ្លួនឯងគឺការងារនេះឯងគឺស៊ីឈ្នួលបកពគាគេពីមុននៅចិត្តផ្ទះខ្ញុំមានតែគេហៅថាតកែពគាតកែក្តាមអញ្ចឹងគាត់ទិញក្តាមទិញពគាពីគ្រប់គ្នានៅតំបន់ហ្នឹងណាហើយគាត់យកមកជួលក្មេងមិនជួលក្មេងទេជួលទាំងក្មេងជួលទាំងចាស់បកសាច់ឲ្យគាត់ណាពគាហ្នឹងគឺបកឆាវតែបើក្តាមគាត់ស្ងោរហើយឲ្យបកយកសាច់ឲ្យគាត់ដូចគ្នាដែរហើយពគានេះយើងបកឲ្យបានសាច់1គីឡូទៅយើងបាន500គឺគិតជាសាច់ពគាពគាសាច់ពគា1គីឡូបាន500ហើយបើក្តាមវិញបើតាមខ្ញុំចាំដូចជាបកបានសាច់1គីឡូគឺបាន4000ណាប៉ុន្តែបើសិនជាក្តាមធំពគាធំយើងបកលឿនទៅយើងបានសាច់ច្រើនអឺបានបានច្រើនតាមនឹងដែរតែបើថាថ្ងៃណាប៉ះក្តាមទូចទូចពគាទូចទូចវិញងាស់ហើយបកឡើង1ម៉ោង2ម៉ោងហើយតែមិនបានសាច់1គីឡូទេចឹងហាក់សូវបានលុយទេមួយថ្ងៃវល់ល្ងាចបាន2 2000នឹងឯងមិនមែន2 2000ទេសុំទោសច្រឡំបើសិនជាប៉ះពគាទូចទូចវិញយ៉ាងច្រើនមួយថ្ងៃវល់ល្ងាចបាន1000 1500ហ្នឹងគឺថាអស់ហើយអាហ្នឹងការងារដែលខ្ញុំរកលុយបានខ្លួនឯងហ្នឹងហើយចោះអ្នកទាំងអស់គ្នាវិញរកលុយបានដំបូងគេគឺធ្វើអីដែរអាចប្រាប់បានអត់ហើយពេលដែលខ្ញុំស៊ីឈ្នួលបកពគាគេហ្នឹងគឺខ្ញុំនៅទូចតែខ្ញុំដឹងថាទូចប៉ុណ្ណាតែខ្ញុំដឹងថាខ្លួនខ្ញុំហ្នឹងគឺនៅទូចនៅក្មេងរៀនថ្នាក់បឋមតែហើយបឋមហ្នឹងក៏មិនថ្នាក់ធំដែរប្រហែលជាថ្នាក់ទី2ទី3អីហ្នឹងឯងហើយឥឡូវនិយាយចុះនិយាយឡើងហ្នឹងខ្ញុំបកសាច់ពគាហើយហើយនិយាយពីថាសបកវិញឡើងពេញកច្រែងតែសាច់នេះបានមួយចានជាមហ្នឹងឯងហើយខ្ញុំចង់ដឹងថា3គីឡូពគាហ្នឹងខ្ញុំបកបានសាច់ប្រហែលណាខ្ញុំយកវាមកថ្លឹងនិយាយទៅថ្លឹងទាំងចានហ្នឹងទៅបានចិត្ត1គីឡូ4ខាំណាអញ្ចឹងបើដកចានចេញទៅនៅសល់1គីឡូហ្នឹងឯងនិយាយទៅផាត់ចានចេញហើយសល់1គីឡូអញ្ចឹងពគាចិត្ត3គីឡូខ្ញុំបកឡើង1ម៉ោងជាងណាអញ្ចឹងគិតគិតជាលុយទៅបានតែ500ទេបកឡើងចំណាយពេលឡើង1ម៉ោងជាងហើយឥឡូវខ្ញុំយកវាមកដាក់ប្រអប់ទូចទូចដើម្បីទុកធ្វើម្ហូបហើយខ្ញុំមានកម្រងទុកធ្វើស្នូលគៀវហើយនឹងច្រាមលាជាមួយសាច់ជ្រូកទុកចំហុយជាមួយនឹងថៃប្រមាហើយនឹងខ្លះទៀតគឺខ្ញុំទុកឆុងមីសាច់ពគានេះមានកម្រងធ្វើម្ហូបអស់ហើយតែមិនប្រកាសថាបានធ្វើម្ហូបតាមមួយកម្រងនឹងទេពេលខ្លះអាចដូរចិត្តយកទៅស្លប្រហាស្លអាណូឬឆាបាយអីអញ្ចឹងទៅបើបានបបរវិញគឺកាន់តែឆ្ងាញ់ណាបបរដាក់សាច់ពគាលាជាមួយនឹងពងទាប្រៃមកគ្រាប់ពីរគ្រាប់អូនិយាយពីថាខ្ទិះឡើងជាតិហ្មងណាប្តីខ្ញុំគឺចូលចិត្តណាស់បបរដាក់សាច់ពគាលាជាមួយនឹងពងទាប្រៃណាឥឡូវខ្ញុំមករៀបសាច់ពគាខ្ញុំដាក់ចូលក្នុងប្រអប់តូចតូចបែបហ្នឹងតាមផ្នែកអញ្ចឹងមកដើម្បីយកទៅដាក់ក្នុងទូទឹកកកងាយស្រួលពេលធ្វើម្ហូបហើយអរគុណច្រើនសម្រាប់ការចំណាយពេលមើលវីដេអូនេះដល់ចប់កុំភ្លេច comment ម្នាក់មួយផងថាការងារដែលអាចរកលុយបានដំបូងគេហ្នឹងគឺធ្វើអីដែរកុំភ្លេច comment ទាំងអស់គ្នាអរគុណច្រើន bye bye.